អូយ ណាលោក អូចែភ្លេញប្តីចែអត់ទាន់បានញ៉ាំផងអូអានឹងកូនចែកូនចែចូលចិត្តប្រឡងហ្នឹង បាយ អេអានេះចែមិនទាន់បានញ៉ាំផង ញ៉ាំបាយ ញ៉ាំបាយញ៉ាំបាយ បាយស ញ៉ាំបាយសសិន មួយដល់កាលណាគាត់បានស៊ីដល់ តាមស៊ីក៏បានស៊ីចាបាត់អី ស៊ីបាយសហ្នឹង បាយសឆ្ងាញ់បាយសណូ ម៉ាក់ចាញ់ញ៉ាំញ៉ាំមិន នេះ នេះ ញ៉ាំញ៉ាំច្រើនច្រើនណាកូន អូយរបស់ឆៅហ្នឹងអូយអូយចែហៅចែមកប្រម៉ូតនេះឲ្យញ៉ាំរបស់ឆៅចែចេះធំញ៉ាំទៅមកប្រម៉ូតដងអូយឆ្ងាញ់ញ៉ាំម៉ែ ញ៉ាំច្រើនច្រើនណាណាត្រីហ្នឹងណា អូស្អីពួកនេះកុំទំនើងតាមចិត្តពេកចែកទាំងអីញ៉ាំញ៉ាំ Oh my god. មករស់ស៊ីឆ្ងាយណា អើយពួកនេះទុំវែងឆ្នាំងវែងនឹងការបានស៊ីតោះចាយញ៉ាំមិនឃ្លានអី តោះយើងចាត់ការអូជប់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 ដល់ម៉ោងប្រម៉ូតហើយអេដល់ម៉ោងប្រម៉ូតហើយដកត្រីចេញអូនដកត្រីចេញអូនសម្រាប់បងប្អូនដែលត្រូវការនៅប្រភេទផលិតផលដែលផលិតនៅក្នុងទឹកដីខ្មែរយើងសុទ្ធសាធ100%បងប្អូនអាចរកជាវបាននៅផលិតផលម៉ាកកុមារឈានមុខឈានមុខនិងខ្មែរខ្លាំងកុមារឈានមុខរបស់ខាងយើងខ្ញុំមានជាសាប៊ូកក់សក់ដុសខ្លួនលាងដបបោកគក់ម្សៅហុយប្រេងកាឡាសាប៊ូលាងដបនិងសាប៊ូបោកគក់សម្រាប់ទារកនិងកុមារធានាគុណភាពខ្ពស់ជូនសម្រាប់បងប្អូនតែម្ដងដោយសារខាងយើងផលិតយើងគិតគូរពីសុវត្ថិភាព ស្បែករបស់ទារកនិងកុមារកម្ពុជាយើងតែម្ដងបងប្អូនផ្ដោតទៅលើការឈរនៅក្នុងទីផ្សាររឹងមាំយូរអង្វែងណាបងប្អូនមិនមែនចេញតែមួយឆាវមួយឆាវបាត់មួយឆាវមួយឆាវបាត់ទេធ្វើយ៉ាងណាឲ្យបងប្អូនអាជីវកររបស់យើងមានជំរើសតំណាងចែកចាយរបស់យើងមានជំរើសជំនួសផលិតផលសៀមដែលយើងធ្លាប់តែលក់របស់គេរាប់សិបឆ្នាំឥឡូវនេះគឺខាងខាងកុមារឈានមុខរបស់យើងផលិតបានហើយសម្រាប់ទារកនិងកុមារមាន pH សមស្របសមចេញពីវត្ថុធាតុដើមដែលល្អទន់ភ្លន់សម្រាប់ទារកនិងកុមារតែម្ដងរោងចក្ររបស់យើងស្ថិតនៅខាងកបោខាងភ្នំប្រសិទ្ធនេះទេណាបងប្អូនណា ចូលរួមគ្រប់គ្រងនៅផលិតផលជាតិទាំងអស់គ្នាដើម្បីសេដ្ឋកិច្ចជាតិខ្មែរដើម្បីផ្ដល់ការងារដល់បងប្អូនបុគ្គលិកកម្មករខ្មែរយើងណាបងប្អូនណាគឺដើម្បីជនជាតិខ្មែរយើងពិតពិតតែម្ដងហើយធានាគុណភាពដែលល្អតម្លៃថោកសមរម្យសម្រាប់បងប្អូនគ្រប់មជ្ឈដ្ឋានបងប្អូនណាបានតន់យកទៅលក់បន្តទេបងប្អូនអាចធ្វើការតាក់ទងមកឥឡូវនេះគឺខាងនាងខ្ញុំមានតម្លៃបោះដុំពិសេសជូនសម្រាប់បងប្អូនយកទៅលក់បន្តទូទាំងប្រទេសហើយនិយាយពីគុណភាពវិញបងប្អូនហើយមិនថាស្រួលកក់សក់ដល់ខ្លួនទេធ្វើឲ្យស្បែក របស់ទារកកុមារទន់ភ្លឺរលោងមានសំណើមសក់ដុះក្រាស់បាត់ការរមាស់នៅលើស្បែកក្បាលហើយនិយាយពីម្សៅហុយរបស់យើងគឺថា the best តែម្ដងគឺថាបំបត្តិរាល់បញ្ហាកន្ទួលរមាស់ការពារពីការលាកពីកម្ដៅថ្ងៃធ្វើឲ្យស្បែកកុមាររលោងណាបងប្អូនណាលេលាបខ្លួនអីគឺទន់រលោងមានសំណើមសាប៊ូបោកកៅអៅសាប៊ូលាងដបគឺយើងផ្សំចេញពីវត្ថុធាតុដើមដែលងាយជំរះនៅបាក់តេរីមេរោគងាយជំរះនៅស្នាមកខ្វក់ក៏ដូចជាស្នាមគោផងដែរណាបងប្អូនធានា គុណភាពជូនតែម្ដងប្រេងកាឡាអីគឺថាសុទ្ធតែគុណភាពដែរល្អសម្រាប់បងប្អូនតែម្ដងបាត់រាល់បញ្ហាហើមពោះចុកពោះឈឺពោះឆ្អល់ពោះទៅលើទារកនិងកុមារបញ្ហាកន្ទួលរមាស់លើស្បែកធ្វើឲ្យខ្យល់ដង្ហើមការដកដង្ហើមបន្ថយពីការតឹងច្រមុះរបស់កុមារបន្ថយអាការៈផ្ដាសាយផងដែរណាបងប្អូនណាគឺថាប្រេងកាឡាកុមារឈានមុខរបស់យើងគឺថា the best ជូនតែម្ដងហើយសម្រាប់ម៉ាកឈានមុខពេលថ្មីថ្មីនេះគឺខាងកុមារឈានមុខរបស់យើងក៏ចេញជាប្រភេទផលិតផលសម្រាប់មនុស្សធំផងដែរណាបងប្អូនណាគឺសាប៊ូដុសខ្លួនម៉ាកឈានមុខដែលមានពីរក្លិនពីរពណ៌ធានាក្លិនក្អូបបែបទឹកអប់កលីបហៃសូជូនបងប្អូនតែម្ដងធ្វើឲ្យស្បែកបងប្អូនទន់ភ្លឺរលោងមានសំណើមផ្សំចេញពីវីតាមីន C វីតាមីន E ដែលជំនួយទៅដល់ស្បែកណាបងប្អូនណាធានាគុណភាពខ្ពស់ជូនផលិតនៅក្នុងទឹកដីខ្មែរយើងតែម្ដងណាបងប្អូនណាហើយក៏ដូចជាសាប៊ូបោកសម្លៀកបំពាក់ម៉ាក់ឈានមុខរបស់យើងណាបងប្អូនគឺថាក្លិនក្អូបជាប់ជាមួយសម្លៀកបំពាក់មិនមែនថាបោកហើយបាត់ក្លិនបាត់អីទៅណាទេណាគឺជាជំរឿដ៏ឆ្លាតវៃក្នុងការកម្ចាត់មេរោគបាក់តេរីលើសម្លៀកបំពាក់ធ្វើឲ្យកៅអៅរបស់បងប្អូនគឺគាត់ថាក្អូបភ្លឺសចែងចាំងដូចថ្មីជូនតែម្ដងណាបងប្អូនណាផលិតនៅក្នុងទឹកដីខ្មែរយើងសុទ្ធសាធតែម្ដងគ្រប់ផលិតផលរបស់កម្ពុជាឈានមុខឈានមុខខ្មែរខ្លាំងគឺយើងចុះបញ្ជីផលិតផល ត្រឹមត្រូវតាមផ្លូវច្បាប់បញ្ជីការត្រឹមត្រូវតាមផ្លូវច្បាប់គ្រប់ប្រភេទទាំងអស់ទៅយើងចេញលក់ចរាចរណ៍នៅក្នុងទីផ្សារអញ្ចឹងបងប្អូនប្រើដោយទំនុកចិត្តណាបងប្អូនណាហើយសម្រាប់ខ្មែរខ្លាំងយើងមានជាប្រភេទថ្នាំដុសធ្មេញបងប្អូនចានេះប្រភេទថ្នាំដុសធ្មេញម៉ាកឱសថបុរាណខ្មែរសញ្ញាផ្ការំដួលពីរគឺចែកផលិតឡើងដើម្បីជំនួសផលិតផលសៀមនឹងតែម្ដងណាពីមុនធ្លាប់ប្រើតែថ្នាំដុសធ្មេញឱសថបុរាណរបស់សៀមឥឡូវខ្មែរយើងផលិតបានហើយជាមួយនឹងឱសថបុរាណខ្មែរផ្សំជាមួយនឹងដំណាំធម្មជាតិខ្មែរយើងមិនថាស្លឹកតបែកជីកាមពទាកតុយកពើចាឈើអែមអីគឺជាដំណាំធម្មជាតិរបស់ខ្មែរយើងសុទ្ធសាធ100%គឺយើងផ្សំបែបធម្មជាតិហើយនិយាយពីគុណភាពវិញបងប្អូនរាល់បញ្ហាមាត់ធ្មេញណាខ្យល់ដង្ហើម គឺបំបត្តិបាក់តេរីអាមាត់ធ្មេញបងប្អូនមានអនាម័យខ្ពស់ធ្វើឲ្យធ្មេញសបំបត្តិបញ្ហាស្រាវធ្មេញឈឺធ្មេញឈាមអញ្ចាញធ្មេញរាក់ស៊ីធ្មេញអីធ្វើឲ្យធ្មេញសការពារពីការពុកធ្មេញអីគឺធានា the best ជូនបងប្អូនតែម្ដងណាផលិតនៅក្នុងទឹកដីខ្មែរយើងសុទ្ធសាធ100%យើងមានជាសាប៊ូលាងដៃផងដែរណាបងប្អូនសាប៊ូលាងដៃខ្មែរខ្លាំងកម្ចាត់បាក់តេរីបាន99.9%ធ្វើឲ្យស្បែកដៃបងប្អូនទន់មានសំណើមអត់ស្ងួតទេណាបងប្អូនណាអញ្ចឹងចូលរួមគាំទ្រផលិតផលជាតិយើងទាំងអស់គ្នា ចូលរួមគាំទ្រផលិតផលខ្មែរម៉ាក់កុមារឈានមុខនិងឈានមុខ យេ